បទពិសោធន៍ដែលខ្ញុំបូជាសពនេះហើយជា74ឆ្នាំហើយបង 4ឆ្នាំប្រហែលបានមិនសពដែរ ក៏បាត់អស់ដែរបងបើស្មានទួទួទៅវា3ទៅ400សព 3 400សព បាទ តែសពបងដែលជួបអារបៀបថាសពដែលពិបាកជាងគេហ៎ សពពិបាកជាងគេមានច្រើនប្រភេទបង មានច្រើនប្រភេទ បាទ ទៀត សពចងកសពគ្រោះថ្នាក់ចរាចរណ៍កັບធ្វើអត្តឃាតខ្លួនឯងដូចជាលេបថ្នាំនិយាយជាប់មកថាសពតៃហោង សពតែហោងគឺពិបាកបូជាជាងគេ សពតៃហោង អញ្ចឹងអាយើងចូលសាច់រឿងយើងតែម្ដងព្រោះគ្នាយើងខ្ញុំគិតថាទ្រាំឲ្យយើងអស់កាឡាវែងឆ្ងាយកើតតែយើងចូលសាច់រឿងទី1ហ្មងបាទណា អឺមុននឹងចែករែកនៅសាច់រឿងរបស់ខ្ញុំបើចង់ចែករំលែកខ្លះខ្លះៗពីបុជាសពគណៈគុណចាស់គ្រប់ព្រះអង្គដែលកំពុងតែទស្សនានៅវីដេអូនេះផងដែរឲ្យគណៈគុណចាស់គ្រប់ព្រះអង្គបានដឹងឬក៏បានស្ដាប់បានស្គាល់នៅការបូជាសពនេះផងដែរដូចជាប្រិមិត្តដែលកំពុងតែស្ដាប់និងទស្សនានៅក្នុងរាត្រីនេះផងដែរការបូជាសពខ្ញុំគឺមានលក្ខណៈបែបពីរលក្ខណៈលក្ខណៈទី1បែបអឺដែលហៅថាមេន បាទ បាទមែនលក្ខណៈទី2នោះគឺបុរាណបុរាណហ្នឹងមិនបុរាណហ្នឹងគឺចាស់ចាស់ពីដើមដែលគាត់ថាអឺយកសពហ្នឹងទៅបូជាគឺជីកអណ្ដៅបុរាណខ្លះគឺជីកអណ្ដៅជីកអណ្ដៅមិនកន្លះម៉ែត្របងកន្លះម៉ែត្រទៅក្រោមឬក៏យើងដាក់ខ្ជូងដាក់អោសក៏បានខ្ជូងក៏បានដែរប៉ុន្តែគេត្រូវមានតម្រូវឲ្យដើមចេក ត្រូវមានដើមចេក បាទត្រូវមានដើមចេកកាត់ជា2ម៉ែត្រ2ម៉ែត្រហ្នឹងធ្វើបាំងឡដើម្បីកុំឲ្យឃើញសភាពសពដែលភ្លើងកំពុងតែឆាបឆេះហ្នឹងបងបាទហើយត្រូវបាំងវាអញ្ចឹងណាតែអត់មានកម្របគ្របដូចឥឡូវទេ អត់ដូចមែនទេ បាទដល់ដូចមានទេមានគឺមានកម្របគ្របមានកំពង់សម្បាំងខុយឡើងលើ បាទ អញ្ចឹងទៅវាស្រួលបិទបាំងអញ្ចឹងទៅអត់ឃើញពេលដែលយើងបូជាសពណា បាទ បាទហើយមួយទៀតអឺការបូជាសពបុរាណហ្នឹងគឺតសៃទាញតែហៅថាតសៃទាញមិនបុរាណគឺគេបូជាបែបកាប់យកសពកាប់ជាក្រុម បាទ យកសពមកកាប់ជាក្រុមដើម្បីកុំឲ្យតសៃទាញឬក៏កាប់ហើយឬក៏យកគល់ឈើហ្នឹងយកមកដាក់ពីលើកុំឲ្យតសៃទាញ បាទ គល់ឈើដាក់ពីលើមកដល់ពេលដែលវាត្រូវតសៃទាញគឺវាកោងចេះ អឺ តាមកោងចេះប៉ុន្តែបើសិនជាដុតផ្កាដុតផ្កាទៅយើងដេកទៅដេកទៅដុតប្រហែលជាខ្ទង់កន្លះម៉ោងគឺទាញហើយបាទទាញជួនកាលលើកដៃឡើងលើចេះដៃឡើងលើបាទលើកដៃឡើងលើជួនកាលឡើងគួយខ្ងក់អញ្ចឹងមកមាត់ខាំងើក អូខាំភ្លើងមក បាទខ្ញុំធ្លាប់ឃើញខ្ញុំធ្លាប់ឃើញដល់ស្អីអឺចាស់ចាស់ពីដើមនៅភូមិខ្ញុំគឺគាត់បូជានៅខាងបងភៃលវាតែថាភៃលវាហ្មងតាបាទខាងបងភូមិភៃលវាហ្នឹង គឺបូជាខ្នងព្រែកឯងបងអត់មានឡយើងអត់មានអីទេបូជាខ្នងព្រែកអញ្ចឹងគឺគេជីកដៅអឺខ្ទង់1ម៉ែត្រ1ម៉ែត្រ8ឬក៏2ម៉ែត្រជាងបន្តិចតាមសភាពសពដែលវែងខ្លីដែលនេះចឹងណាបង បាទ បាទក៏មកគេដាក់ខ្ជូងនៅក្រោមហ្នឹងហ្មងគេជីកគេជីកអូវាមួយប្រព័ន្ធនេះអូហ្នឹងអូហ្នឹងគឺសម្រាប់អាងើកឬក៏អណ្ដាតភ្លើងចូលនៅក្រោមខ្ជូងហ្នឹងឲ្យវាឆាប់ឆេះអញ្ចឹងគេដាក់ប្រេងគេដាក់ប្រេងគេដាក់ផេះនៅក្រោមហ្នឹងផេះក្រោមហ្នឹងគឺគេចាក់ម្សុតចូលនៅហ្នឹងចាក់ម្សុតចូលនៅហ្នឹងហើយធ្វើម៉េចគេថាឲ្យវាម្សុតហ្នឹងអើយខាំជាប់មួយនឹងផេះហ្នឹងណា ហ្នឹងហើយ ឲ្យវាកាត់ឆេះភ្លើងបានយូរអញ្ចឹងគេដាក់ចូលក្នុងហ្នឹងហើយគេដាក់សពសពហើយចាស់ចាស់ហ្នឹងអ្នកភ្លុកហ្នឹងដែលថាភ្លុកសម័យពីដើមហ្នឹងគឺគាត់ចាប់ដើមចាប់សពអង្វលកាប់ទៅក្រោមហ្មងបាទបើកកម្របមឈូសមកគឺចាប់ដើមសពអង្វលសពទៅក្រោមកុំឲ្យតែសៃទាញតែទាញដល់ពេលខ្ញុំឃើញអញ្ចឹងហើយខ្ញុំសួរគាត់ថាមិនក៏ដាក់អញ្ចឹងគាត់ឆ្លើយថាកុំឲ្យតែសៃទាញគេគេកាឡើងអង្គុយស្ងក់គាត់ខាំងើដៃវិញគេងាយងាងដេញកែបអញ្ចឹង ហ្នឹងហើយ គាត់បើថាអើយសពដែលគាត់បូជាអត់អត់ដាក់អាលបាំងឡអើយនេះចុះអាលបាំងឡដើមចេកចុះ បាទ គឺនៅឡេតហ្មងគាត់ថាយើងជីកតែកន្លះម៉ែត្រទៅក្រោមគឺសពសភាពសពហ្នឹងគឺនៅលើហ្នឹងឃើញទាំងអស់ហ្មងឆេះមិនទាំងអស់ វាអាក្រក់ភ្នែកមើលពេក បាទ ចឹង មើលពេកអញ្ចឹងពិបាកដល់ពេលបច្ចុប្បន្នឥឡូវគឺគេមានមេនមានមេនហើយនឹងប្រឆាវត្តឬក៏ឥឡូវកាន់តែតសម័យគឺមានឡឡឡក្រាស់យើងឡក្រាស់ឬក៏ឡអគិសនីដែលថាយើងនិយាយតាមហ្នឹង បាទ អគិសនី គិសនី ដល់15នាទីបានឆ្អឹងហើយ បាទបាទចុះតាំងពីបងចូលណាថាជំនាញបងបូជាសាកសពហ្នឹងតើសាកសពណាដែលបងឯងគិតថាគួរឲ្យខ្លាចជាងគេតែបងឯងធ្លាប់ជួបប្រទេស គួរឲ្យខ្លាចជាងគេគឺសពចងក គួរឲ្យខ្លាចជាងគេ បាទសពចងកពេលខ្លះយើងគ្រួសារសពហ្នឹងត្រូវមើលមុខសពចុងក្រោយអញ្ចឹងហើយយើងអ្នកមានគឺយើងអត់ទៅណាឆ្ងាយទេ នៅ បាទគឺនៅ ចិត្តហ្នឹងដែរ បាទបើមិនក្បាលអំណេកសពឬក៏ចុងជើងសពយើងយើងចាំក្រោមមឈូសវិញ អឺ ពេលយើងត្រូវបើកមឈូសឲ្យគេមើលមុខសពហ្នឹងគឺយើងត្រូវ មើលមុន បាទយើងត្រូវមើលមុនជួនកាលបើកបោកខ្វាំងរៀនដាក់ទៅចងកបង អូដាក់វិញអត់ចូល បាទចងកចងកលៀនដាតដល់ពេលបើកខ្វាំងមកភ្នែកអញ្ចឹងនៅភ្នែកខ្លះឈាម អូយ ឈាមតាមភ្នែកបងឈាមតាមភ្នែកដាតលៀនឆ្លិនបងគាត់ថាខ្ញុំឃើញក៏ភ្ញាក់ដែរមិនថាអ្នកបូជាសពតែអត់ខ្លាចទេខ្លាចដូចគ្នាបង ខ្លាចដែរ បាទខ្លាចដូចភ្ញាក់ដូចគ្នាគាត់ថា យើងបើកមកខ្វាំងអញ្ចឹងទៅជួនកាលអណ្ដាតគាត់លៀនចេះលៀនហ្នឹង ណែឈាម បាទឈាម អូយនៅក្នុងរឿង បាទឈាមចុះយើងឆ្លាក់ខ្យល់បងចងកឆ្លាក់ខ្យល់ហើយមុខហ្នឹងស្រោចឆ្លេកហើយឆ្លេក អូយហើយដល់ពេលអញ្ចឹងទៅបងទៅកាសមានសម័យសម័យអត់បង ទៅ ដិតដិតជាប់អារម្មណ៍អីអត់ បើដំបងដំបងសពដែលខ្ញុំត្រូវបូជាដំបងជាងគេគឺចងកនៅខាងភូមិ7ស្រុកបាទីសពហ្នឹង បាទ បូជាដែលគាត់ចងកហ្នឹងគឺចងកជើងខែស្លាប់ខ្លួនឯងហ្មង តែចង់កមិនមួយជើងគេហ្នឹង ជើងខែរសារតែគាត់សុំទោសនិយាយតិចអើយគាត់សេពគ្រឿងញៀន យល់ប៉ុន្តែជើងខែមិនបានត្រូវស្លាប់ ជើងជ្រុងយើងមិនមានជ្រុងទេបងមានជ្រុងកែងជ្រុងកែង បាទ មានជើងកែងជ្រុងចឹងគឺគាត់លិចចងអាប្រឡោះជ្រុងហ្នឹងទៀតមួយអាបីកែងជ្រុង អង្គុយហ្នឹង បាទនៅលៀនណាត់នៅឆ្លិនហ្នឹងមួយ អង្គុ ខ្សែ យមកហើបគូតចឹងទៅ បាទក្តាក់កៅអីកៅអីយើងអង្គុយយើងធម្មតាហ្នឹងបងកៅអីយើងពណ៌ខៀវពណ៌ខំ ប្រហែលជាហឺតខ្សែចេះមើលទៅបានចងកើត មិនហ្នឹងខ្ញុំមិនដឹងថាមិនដែរប៉ុន្តែតាមដែលគ្រួសារសពដែលគាត់និយាយមកគឺភិនភាកមកគឺចងកនៅគាត់មួយជើងខែហ្នឹងមក អឺចំចង់អង្គុយដែលយើងសម័យថាចង់អង្គុយចុះ ទាំងមិនគាត់ចងអាមួយកៅអីចងអង្គុយលើកៅអីហ្នឹងដល់ពេលកន្លាច់ជើងមួយកៅអីគឺលៀនដាបនៅជាប់នៅហ្នឹង ហ្នឹងសពដបងមកបូជា បាទសពដំបងដែលបូជាដែលថាអើយត្រូវបូជានៅខាងកំពង់ពឺតែវេមកបូជានឹងវិញតែខាងកំពង់ពឺគេដឹងខ្លួនវិញ អត់ដឹងខ្លួនមិនដឹងខ្លួនមិនចឹង មុនដំបូងហ្នឹងគឺខ្ញុំត្រូវបូជាសពហ្នឹងតែខាងកំពង់ពឺយើងមានក្តារមឈូសមានកម្រងការមួយឈុតអីមកតាឲ្យហើយអស់ហើយ បាទ បាទយើងទៅបើកទៅដល់ភ្នំសូភ្នំសូយើងខាងខេត្តតាកែវហ្នឹងបង បាទ បើកទៅដល់ភ្នំសូហ្នឹងគឺយើងត្រូវឈប់ហូបបាយកន្លែងហ្នឹងតែអត់ទាន់ឈប់ទេមួយអង្គឡានឈប់ហូបបាយតែហើយលោកអាចារ្យតែមកអូនហើយទៅផ្ទះវិញទៅសពដឹងខ្លួនវិញហើយ អូគេផ្លឹក បាទគេផ្លឹកប្រហែលជាខ្ទង់ចិត្តមួយថ្ងៃដែរហ្នឹងមិនផ្លឹកយូរដែរ អូផ្លឹកយូរដែរចាំគេរៀបចំមែន រៀបចំមាន តែហ្នឹងសពមួយទៀតដែរមិនមែនសពដែលចង់កនិយាយមុនហ្នឹង បាទដល់បន្ទាប់មកយើងត្រូវអើយវេទៅមួយទៀតគឺទៅទៅនៅភូមិ7ហ្នឹងហ្មងភូមិ7ដែលត្រូវតែចងកដំបងហ្នឹង ណា សពចងកដំបង ណាពេលទៅអឺដូចបើឲ្យឃើញទស្សនភាពហ្នឹងហ្មង ទៅមុនដំបងគឺខ្ញុំមិនដឹងហ្មងខ្ញុំមិនដឹងថាត្រូវធ្វើមិនធ្វើមិនហ្នឹងក៏បើកខ្វាំងពុបទៅយើងសពហ្នឹងគឺរំកស៊ូ អូអាកស៊ូថ្លាថ្លាហ្នឹង បើកកស៊ូយើងហ្នឹងរំកស៊ូខ្លាខ្លាហ្នឹងហើយយើងមិនបងបងយើងបើកកម្ោកមកដល់ពេលបើកកម្ោកមកយើងមិនត្រូវបើកអាកស៊ូហ្នឹងឲ្យគេមើលមុខសព បាទ ហើយត្រូវមានអាកណ្ដាប់គ្រប់មុខហ៎ ណាកណាត់បង បាទប៉ុន្តែខ្ញុំអត់អត់បើកទេខ្ញុំបើកតែកស៊ូទេអត់ហ៊ានបើកទេព្រោះអាកណ្ដាប់គ្រប់មុខហ្នឹងគឺមានឈាមអីហ្នឹង អូយ គឺមានឈាមចប់អាកណ្ដាប់សហ្នឹងឯហ្នឹង អឺ អញ្ចឹងខ្ញុំមិនហ៊ានបើកខ្ញុំដំបូងគឺខ្ញុំញ័រជើងញ័រដៃហ្មងខ្ញុំថាកុំលេងហើយមែនតើនេះញ័រជើងញ័រដៃថាហៅគ្នាខ្ញុំមកម្ដងទៀតអានេះតែឡើងមកម្ដងទៀតមកអញដូចអត់ស្រួលទេអាលេងឈាមតាមកណ្ដាប់សតាមភ្នែកអញ្ចឹងថាហឹមបើឲ្យខ្លាចគេបើសពស្លាប់បាត់ហើយហ្នឹងគាត់និយាយថាអញ្ចឹងណាថាងីអត់ខ្លាចមិនហើយជ្រុងដំបងផងលេងបានដើរឲ្យគេទៅតែហើយខ្ញុំក៏ចុះមកវិញចុះមកវិញអត់អស់ចិត្តចង់ដឹងហ្មង មិនក៏បានទៅឈាមហ្នឹងឬក៏ឃាតកម្មអីផ្សេងអញ្ចឹងបងខ្ញុំអត់ដឹងណាដល់ពេលហើយខ្ញុំឡើងឡើងទៅម្ដងទៀតអូនស្រីគាត់ហ្នឹងគឺបើកអាកស៊ូហ្នឹងហ្មងបើកអាកស៊ូសពហ្នឹងហ្មងបើកកស៊ូសពហ្នឹងខ្វាំងអាកវត្តអាកស៊ូហ្នឹងគ្របចូល ខកវិញ បាទ អូខ្លាចដែរ គ្របចូលវិញហើយមិនបងគាត់អាបងទី2គាត់ហ្នឹងបើកម្ដងទៀតបើកម្ដងទៀតខ្វាំងឃើញអាក្រហមហ្នឹងទៀតបើម្ដាយគាត់មកបើកចុងក្រោយម្ដាយគាត់បើកចុងក្រោយបើកចុងក្រោយខ្វាំងមកគឺឈាមហូរដល់កកអីហ្នឹងកជាប់អាកណាត់ស ក ហូរបា កជាប់កណាត់ កាប់ឈោនេះឈាមហូរតាមនេះហើយអណ្ដាតលឿនស្លិនឡើងស្លេកប៉ឹមហ្មងអណ្ដាតចុងអណ្ដាតឡើងខៀវ អូដាក់ជាប់អឺអត់បានណារបៀបហ្នឹង ខំជាប់ហ្នឹង គាត់ កំខំជាប់នឹងខំជាប់ដែរធម្មតាយើងបូជាទៅបូជាគឺពិបាកដុតមែនទែនអត់តោងភ្លើងទេសពហ្នឹង អត់តោងភ្លើងរបៀបម៉េច អត់តោងភ្លើងរបៀបថាយើងបូជាទៅយើងថាថាយើងបូជាទៅយើងមិនបាញ់ប្រេងបង បាទ បាញ់ប្រេងអាមាត់ឡហ្នឹងអាមាត់ឡហ្នឹងបូជាបូជាបាញ់ប្រេងទៅដល់ពេលយើងបាញ់ប្រេងទៅវាឆេះហើយវាឆេះតែប្រេងហ្នឹងវាឆេះតែអាអាកណាត់កស៊ូអាក្តារមឈូសសពហ្នឹងវាឆេះហើយប៉ុន្តែសភាពសពហ្នឹងគឺវាអត់ឆេះទេវាតោងភ្លើងទេ នៅដដែល បាទនៅនៅដដែលនៅ រោរោល បាទទោះស្បែកយើងស្បែកមនុស្សយើងកាលណាបើសិនជាមានភ្លើងគឺវាវាអស់ហើយវាផុសឃើញសាច់ក្រហមសាច់វាខ្លាញ់ស្បាញ់ឲ្យលើបលើបណា បាទ បាទបាទវាឃើញអាហ្នឹងហើយគឺយើងបាញ់ប្រេងចូលទៀតបាញ់ប្រេងចូលទៀតមេឃភ្លៀងបលយមេឃភ្លៀងខ្ញុំក៏ចាប់ដើមយកអាដីដែលត្រូវបិទឡហ្នឹងយកមកបិទប៉ះអាអាមុខមុខឡដែលត្រូវកុំឲ្យវាហុយ បាទ ហុយចេញក្រៅខ្ញុំក៏យកបិទបិទអាហ្នឹងបិទហ្នឹងបាញ់ប្រេងដាក់អស់បាញ់ប្រេងដាក់អស់គ្រាន់អស់ចង់2ម៉ែត្រ2ម៉ែត្រយើង2ម៉ែត្រការ៉េ4ជ្រុង បាទបាទ តែ2ម៉ែត្រការ៉េ4ជ្រុងដាក់ចូលឆេះតែអស់អាខ្សឹបហ្នឹងគឺអត់ឆេះបង ដូចរបៀបភ្លើងដោយភ្លើងសពដោយសពចឹងណាបងណោះ ឆេះហុយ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 ឆេះអស់ហ្នឹងបាញ់ប្រេងទៀតឆេះទៀតបាញ់ប្រេងឆេះទៀតខ្ញុំក៏អត់អស់ចិត្តមេខ្ញុំហ្នឹងគាត់ថាបងបងឯងដល់គួនតែតិចមក ដល់កូនតេមកតែអញ្ចឹងគឺអត់កើតនៅតែហឹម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 ហ្នឹងខ្ញុំ កូនតេនេះគេបង កូនតេយើងតែដោះទៅតាមខ្សែតាមខ្នងព្រែកប៉ុន្តែហ្នឹងគេហៅឲ្យបងពុល ហ្នឹង ពុលដល់ហើយដល់តកូនតេតកូនតេហ្នឹងងាប់ទៀតអត់មានហ្មងបងមានណាមានតែងាប់ងាប់ហ្នឹងក៏យកមកបោះចូលក្នុងឡហ្នឹងភុចបោះចូលក្នុងឡប្រហែលជាមកស្ទុះក្រោយឆេះដៃឆេះជើងឆេះដៃអាដៃយើងហ្នឹងឆេះដូចកែបចឹងមកទោះបងនិយាយអស់ហ្មងថាឆេះមកកណាត់ហ្នឹងអាសាច់ហ្នឹងឆេះអស់ហើយប៉ុន្តែលៀនចេញឆ្អឹងមកហ្មង អឺ អញ្ចឹងយ៉ាងដូចកែបទៅហើយជើងហ្នឹងក៏ងងដៃហ្នឹងចេញមក តែខ្លួន ខ្លួនអត់ឆេះទេ ខ្លួនអត់ឆេះទេ អាខ្លួនអត់ឆេះវានៅតែហឹមហឹមហឹមជិវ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 ហ្នឹងណា ខ្មៅខ្មៅរោរោហ្នឹងទៅ បន្ទាប់មកយើងក៏ចាប់ដើមអាជើងធូកគាត់ហ្នឹងអោះនឹងធ្វើមិនយប់ហ្នឹងនឹងដើរណាដាក់ជើងធូកឲ្យដាក់អាផេះហ្នឹងចូលទៅមកសន្ទុះក្រោយបាញ់អស់បាញ់ប្រេងទៅឆេះតាមដំណើរទៅ តែដាក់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 ជើងធូបដាក់អស់មិនអត់យល់ ដាក់ជើងធូកយើងធុងធូកជើងធូកគាត់ហ៎ ជើងធូបពេលគេហែសពគេកាន់ហ៎បង បូជាទៅទាំងជើងធូបហ្នឹងបោះជើងធូបចូល សុំ ភ្លើង សុំជើងធូកគាត់សុំទៅជើងធូកបងអើយខ្ញុំសុំជើងធូកនេះបូជាបងឯងអញ្ចឹងដល់ថ្ងៃនេះមាន4រឿងបងរឿងទី1នេះគឺវះពោះខ្លួនឯងវះពោះខ្លួនឯងរឿងទី2នោះគឺខ្ញុំបូជាចំសពតែហោងអត់ក្បាលហើយរឿងទី3នោះគឺខ្ញុំដឹកមកឈូងទៅផ្ទះសពហើយរឿងទី4នោះគឺពឹសស្នូកាមេន តែសំកាត់ទីបងមិញគ្រាន់តែលើសាច់រឿងទី2មិញស្អីគេអឺខ្មៅតែហោងអត់ក្បាលហ្នឹង បាទ ញាក់សាច់បាត់ហើយមិនបាច់តែស្ដាប់ទៅរឿងទេស្ដារចំណងជើងណាអស់បាត់ហើយ គេ អូខេតាបងជើញជើញ បាទតែមុននឹងលើកសាច់រឿងឡើងនេះគឺខ្ញុំសុំទោសបាទសុំទោសដល់គ្រួសារសពដែលយករឿងបងមកនិយាយចឹងណាតែសូមអភ័យទោសផងដែរដោយសារតែជាការពិតហើយនៅការចែកម្លែកមួយដែលបទពិសោធន៍មួយដែល ដែលចង់ឲ្យទស្សនិកជនយើងបានដឹងបានឮតែប៉ុណ្្នឹងឯងបាទ តែសូមអត់ទៅចេញភូមិទេតែខ្លាចប៉ះពាល់ដល់គ្រួសារនៃសពផងដែរ ចាចា បាទតែព្យួរខ្សែហ្នឹងគឺពីអ្នកកូនគាត់ បាទពីអ្នកកូនគាត់រហូតមកដល់ផ្ទះវិញពេលដែលគាត់ព្យួរមកវិញពេលដែលគាត់មកព្យួរខ្សែវិញគាត់ក៏ដេញកូនគាត់ទៅមួយទឹកហើយគាត់ក៏ហូបបាយគាត់ចាប់ដើមហូបបាយហូបអីកូនគាត់ទៅមួយទឹកនៅបន្ទប់ទឹកហ្នឹងនៅបន្ទប់ទឹកនៅគៀនរោងបាយដែលគាត់នេះហ្នឹងដែលគាត់ត្រូវអត្តឃាតខ្លួនឯងហ្នឹងដល់ពេលហើយគាត់ហ្នឹងក៏ដេញកូនទៅមួយទឹកហើយគាត់ហ្នឹងចាប់ដើមធ្វើសកម្មភាពមួយដែលថាវះពោះខ្លួនឯង នៅក្នុងបន្ទប់ទឹកហ្នឹងបង អត់ទេនៅរោងបាយ នៅ បង បាយនៅបា បាទនៅរោងបាយគាត់វះពោះខ្លួនឯងហ្មងវះទងប្រហែលជាថា2ម៉ែត្រចុះប៉ុន្តែវាវងមូលអឺពីទឹកសំទោសបងពីទឹកតែជាពីទឹកតែតែវាវងមូលវងមូលពោះនេះគាត់ចាប់អាពោះហ្នឹងវះយកហើយយកអាសាច់ពោះហ្នឹងគាត់ហ្នឹងដាក់មកដុំអាសាច់ពោះដែលគាត់វះ អឺ សាច់ពោះដែលគាត់វះគឺដាក់មកទុកមកដុំហើយគាត់ចាប់ដើមធ្វើសកម្មភាពគឺទងប្រហែលជាចិត្តមួយអាមកាត់កងកងកាត់អាកងក្បាត់គាត់ទៅទិញយកមកពិសាហ្នឹងគឺចាប់តេងមកកាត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 ់ហើយដាក់ក្នុងបកីមួយឡែកហើយដាក់កងក្បាត់ហ្នឹងគាត់យកអាសាច់ដែលគាត់ត្រូវវះពោះហ្នឹងយកមកបិទខ្លួនឯងបិទកុំឲ្យចេញឈាមយល់ទេបង យក បាទយកអាសាច់ហ្នឹងយកយកមកបិទបិទបិទប្រឡោះអាផ្លែដែលគាត់វះហ្នឹងណាបិទប្រឡោះដែលគាត់វះហ្នឹងគឺមកបិទនៅហ្នឹងហ្មងបិទនៅហ្នឹងហើយគាត់ដើរទៅមកផ្ទះគាត់គាត់ស្រែកថាហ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 ាអញខ្លាំងអញខ្លាំងអញ្ចឹងណាដល់ហើយមីងមួយមីងមួយគាត់ស៊ីកន្ទលេខគាត់ឈ្មោះមីងរ៉ាតែគាត់ស្លាប់បាត់ហើយសុំទោសផងគាត់ស្លាប់បាត់ហើយអីគាត់ហ្នឹងគាត់ត្រូវមកស៊ីកន្ទុយលេខហ្នឹងនៅផ្ទះហ្នឹងហ្មង ចាចា បាទនៅផ្ទះហ្នឹងហ្មងស៊ីកន្ទុយលេខហ្នឹងគឺគាត់មកដល់គាត់គាត់ត្រូវសួរអេអត់ឯងពួកឯងថៃហ្នឹងឈាមហ្នឹងតែហើយគាត់ហ្នឹងក៏មើលអាវគាត់ចេះលត់អាវហ្នឹងមើលចេះអាវមើលហើយគាត់គាត់អត់មាននិយាយអីដែរគាត់ហាហាអញខ្លាញ់ខ្លាំងអញ្ចឹងណាហើយមីងហ្នឹងដែលគាត់ឃើញហ្នឹងក៏ភ័យហ្មងក៏ភ័យខ្លាំងហ្មងអូអត់កើតទេអត់កើតទេលេងចេញឈាមតាមពុះហើយមានដើមវះខ្លួនឯងដើមវះខ្លួនឯងទៅហើយគាត់ក៏ទៅប្រាប់ប្រពន្ធគាត់គាត់ទៅប្រពន្ធគាត់ប្រពន្ធគាត់ថាហឹមទៅមកពីស្រែមិញហូបបាយមិញហើយហ្នឹងមិនក៏កើតឡើងអញ្ចឹង ហើយដល់កូនគាត់ឆោលឲ្យចេញពីបន្ទប់ទឹកមកឃើញឃើញរត់ពុះម៉ាក់អើឪគាត់មើលហ្នឹងរត់ពុះឪគាត់មើលស្រាប់តែឃើញដើមវះមែនដើមវះហើយនាំនេះឆោលឲ្យពេញភូមិហើយក៏ចាប់ដៃចាប់ជើងគាត់ហ្នឹងដាក់ទៅលើអាតេះចូលទៅពេទ្យ ចា បាទចាប់អាតេះប៉ុន្តែសម័យមុនគឺជំនាន់មុនគឺអាតេះយើងគឺមិនបានអាតេះធំទេអាតេះទូចទេអាតេះអូសអើយនេះហ៎អូចេកអូសអីនេះហ៎បង មកអត់តែល្មអាអស់រុញចេះណា បាទអាបាទអាតេះហ្នឹងបងដឹកអាតេះហ្នឹងហើយតែឡានពេទ្យហ្នឹងគាត់គឺអវល់ហើយគាត់ដឹកអ្នកជំងឺផ្សេងអញ្ចឹងណាដល់ពេលហើយចាំឡានពេទ្យនេះពេកគាត់ដឹកយកអាតេះហ្នឹងដាក់សពយកដឹកហ្នឹងហ្មងដល់ពេលដឹកហើយចូលទៅដល់វត្តយកទៅដល់វត្តហ្នឹងគឺអត់ស្រែកអីទេគាត់ស្រែកវិទ្យាទៅហើយហ្នឹងធាក់ដៃធាក់ជើងថាខ្លាំងអញខ្លាំងមិនណាធ្វើបានអញខ្លាំងមិនណាធ្វើបានទេស្រែកទៅដល់វត្តទៅដល់ក្នុងវាវត្តចាប់ដើមចូលក្នុងវត្តភ្លឹបគឺគាត់ស្ងាត់ឈឹងស្ងាត់ឈឹងហើយដៃគាត់អោមទ្រូងចេះ ហើយគាត់អោមទ្រូងអញ្ចឹងហើយកូនគាត់តែជុំហើយប្រពន្ធគាត់គាត់តែជុំថាជួយផងជួយផង ជួយផងមករឿងនឹងកាត់ឡើងជួយផងមករឿងកាត់ឡើងអញ្ចឹងដល់ពេលហើយយើងក៏រុញរុញទៅទៀតរុញទៅទៀតឲ្យខ្ញុំហ្នឹងនៅស្ទើស្ទើដែរបងតែបានពេញកំឡោះណានៅយើងស្ទើស្ទើដែរហ្នឹង បាទ អញ្ចឹងគាត់ចង់ដឹងរឿងក៏តាមទៅមើលតាមទៅមើលពីក្រោយហ្នឹងតាមទៅមើលពីក្រោយហ្នឹងទៅរហូតទៅដល់មន្ទីរពេទ្យបង្អែកស្រុកមន្ទីរពេទ្យបង្អែកស្រុកហ្នឹងទៅដល់ហ្នឹងគឺមានខ្ទមតាតាមួយគឺនៅពីមុខហ្នឹងដើមពេទ្យអឺនេះដើម7ទឹកពីនៅពីមុខហ្នឹងគេបងហ្នឹង បាទ បាទដល់ពេលហើយគឺឈប់សពនៅហ្នឹងឈប់ទុកអាដែលគាត់ត្រូវវះពោះហ្នឹងគឺទុកនៅហ្នឹងហ្មងអត់ឲ្យយកទៅព្រោះពេទ្យដឹងពេទ្យដឹងថាសពហ្នឹងវះពោះខ្លួនឯងព្រោះគេទេមកថាឲ្យយកមកដឹកសពហ្នឹងហ៎បង អតែពេលដែលតែទៅហ្នឹងគឺគាត់ពូហ្នឹងក៏អត់តាមបានបងបាត់បង់ជីវិតទេ នៅស្រែកបងថានៅស្រែកខ្លាំងហ្នឹងខ្លាំងហ្នឹងមិនណាធ្វើបាន តែយើងដឹងហើយថាគាត់ដឹងតែអត់រស់ហើយ បាទដឹងដឹងប្រកាសពវៀនចាញ់បានអស់ពវៀនពវៀនហ្នឹងគឺនៅក្នុងបកីហ្នឹងទៀត អូយ ពវៀនសុំទោសពវៀនហ្នឹងគឺមិនដូចពវៀនជ្រុកពវៀនគោយើងទេក៏ប៉ុនប៉ុនក៏ដៃឡើងលឿងហ្មងជាប់ខ្លាញ់ឡើងលឿងជាប់ឈាមឡើងនេះហ្មងតែឃើញទៅព្រោះសបល់ខ្លះថាឃើញទៅពិបាកនិយាយហ្មងទស្សនភាពហ្នឹងគឺម្នាក់ម្នាក់ជួនកាលខ្លះគេខ្យល់គោក៏ចូលដល់ខ្យល់គោបង បាទចូលដល់ចូលគឺម្ដាយគាត់ដែលត្រូវនេះហ្នឹងគាត់គាត់ណាលឺថាកូនវះពោះខ្លួនឯងហើយដើរចូលក្នុងរោងបាយយកអាកវ៉ាត់ហ្នឹងគឺឃើញបកីហ្នឹងហ្មងឃើញក្នុងបកីពវៀនគាត់បកីគឺគាត់ឃើញខ្យល់សន្លប់ហ្មងបងបានកូនប្រុសគាត់មួយហ្នឹងដែលស្មារតីតែរឹងមាំតែថាតែទើសជួដីមកគាត់ហ្នឹងគាត់គ្រាគាត់ចាប់ឪគាត់ហ្នឹងយកដាក់តេះយកទៅពេទ្យហ្នឹងបងអត់ទៅដល់ពេទ្យហ្នឹងគឺអត់ទេតែថាអត់ខំទេបងវះពវៀនចាក់កង់កង់ឲ្យបាត់អាហ្នឹង ហ្នឹងហើយ រហូតទៅដល់ផ្ទះវិញទៅដល់ផ្ទះវិញគឺអឺធម្មតាសពតៃហោងគឺគេអត់នេះទេ អត់យកយកទេ អត់បូជាទេគេចូលផ្ទះប៉ុន្តែគេអត់អត់អើយទុកបូជាដល់ស្អែកឬក៏ទុកក៏2 3ថ្ងៃអត់ បូ ទេ ជាភ្លាមភ្លាម បាទគឺបូជាភ្លាមភ្លាមហ្មងគឺយកមកដល់ផ្ទះហ្នឹងម៉ោងប្រហែលខ្ទង់6ជាង6យប់បាទបន្លប់លប់ហ្នឹងបងដល់ហើយយើងចាប់ដើមតឡើងមេនតឡើងអីចឹងទៅប៉ុន្តែសំទោសមេនហ្នឹងគឺមិនខ្ញុំមិនក្រុមខ្ញុំទេក៏ដែរខ្ញុំនៅស្ទើស្ទើទេមេនហ្នឹងគឺអ្នកដប់អ្នកភូមិហ្នឹងហ្មងគេចាប់ដើមបូជាមេនហ្នឹងបូជាសពហ្នឹងដល់ពេលហើយអត់ធម្មតាក្មេងយើងចង់ដឹងចង់ឃើញចង់ឮយើងនឹងអង្គុយមើលហ្នឹងហ្មងនឹងអង្គុយមើលដល់គេចប់ហ៎អង្គុយមើលដល់គេបូជាហើយចង់អស់ហ៎ហើយយាយខ្ញុំក៏ក៏តាមដែរគេតាមថាអត់ឲ្យនៅទេតែសពហ្នឹងគឺសពតែហោងដែលថាម៉ាត់តែយើងចូលវះពោះខ្លួនឯង អឺ អញ្ចឹងគាត់ឲ្យមើលទេហើយយើងបូជាសពបន្ទាប់ពីបូជាចប់ហើយច្រឡងបាន2ថ្ងៃ77ថ្ងៃគាត់ បាទ 7ថ្ងៃគេអត់ធ្វើធំទេគេធ្វើទូយកសង្កទានមកផឹកទេ ហ្នឹងហើយហ្នឹងហើយ បាទគឺលងហ្មងចាប់ដើមហ្មងយាយខ្ញុំគាត់នៅលើផ្ទះតែជំនាន់នោះគឺអត់មានភ្លើងណាតចូលដល់ឥឡូវដូចឥឡូវទេនៅផាភ្លើងនេះយើងហ៎បង តាគៀង អាភ្លើងតាគៀងយើងម៉ាំងសុងអាប៉ប៉នេះដាក់ប្រេងកាត បាទ បាទគាត់ដាក់បតោកនៅពីមុខផ្ទះហ្នឹងមួយហើយគាត់ក៏ចាប់ដើមបាច់ផេះពីមុខនៅមុខផ្ទះហ្នឹងបាច់ផេះកាលណាបើសិនជាសពហ្នឹងឬក៏បើសិនជាខ្មោចហ្នឹងលងមែនគឺដើមជើង មានដើមជើង បាទមានដើមជើងនៅជាន់លើផេះហ្នឹងហ្មងអញ្ចឹងគាត់រាយនៅពីមុខហ្នឹងចេះរាយនៅពីមុខហ្នឹងខ្ទង់ប្រហែលជាមួយច្រកចូលប្រហែលពី2ម៉ែត្រ2ម៉ែត្រហ្នឹងគឺខ្ញុំក៏ចាប់អារម្មណ៍ដែរតែខ្ញុំសួរយាយថាយាយមិនក៏រាយតែសពហ្នឹងអញ្ចឹងថ្ងៃនេះក្មេងកុំដឹងកុំចង់ដឹង អឺ ខ្លាចខ្ញុំខ្លាចតែខ្ញុំចង់ដឹងដល់ពេលហើយស្រាប់តែស្ទង់ប្រហែលជាម៉ោងចន្លោះម៉ោងមិន10មិន10ជាងហើយខែភ្លឺស្ទង់ស្ទង់ខែភ្លឺស្ទង់ប្រហែលជា5 6កើតស្ទង់ស្ទង់នេះខែភ្លឺហ្នឹងដល់ឆ្កែកោះមកហ្មងឆ្កែកោះពីជើងមកកោះលូហ្មងលូខ្លាំងហ្មងលឺមិនមែនលូថាមិនមែនលូអីនៅមួយកន្លែងហ្នឹងគឺលូដេញគ្នាហ្មងបងលូដេញពីជើងមកដេញមកបោងហ្មងលូ អូដូចឃើញអីហើយលូបដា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 គ្នាដាក់វេន ជួប គ្នា នឹងគ្នា ហ្នឹងហើយ លូតែថាឧទាហរណ៍ថាខាងបងឯងទៅលូតែពេលខាងបងឯងលូហើយគឺបន្តបន្តមកខាងខ្ញុំម្ដង ចា លូហើយបានទៅបង បាទបាទ បងចឹងលូបដីនេះរហូតហ្នឹងហើយយាយហ្នឹងចាំស្ទង់មើលបងថាប៉ុណ្ណឹងថាចោលឬក៏ខ្មោចឯងគាត់ចាំស្ទង់មើលខ្លាចពេលហ្នឹងចោលវិសុទ្ធអាកាសហ៎ បាទ គាត់នៅចាំអង្គុយមើលគឺគាត់ឃើញហ្មងគាត់ឃើញច្បាស់នឹងភ្នែកគាត់ហ្មងគាត់ថាឃើញខ្មោចហ្នឹងអត់មកហៀងខ្លួនហ្មងឃើញថាមកហៀងខ្លួនទេមកហៀងខ្លួនយើងពីនេះទៅចេះអត់មកហៀងខ្លួនប៉ុន្តែជើងមានទាំងអស់ត្រឹមជង្គង់អត់មានមកអត់មានត្រឹមជង្គង់ទេកា អត់ជើងនិយាយទៅអត់ជើងកណ្ដាល ត្រឹមនេះទៅក្រោមហ្នឹងគឺអត់មានជើងទេហ្នឹងវាត្រឹមជង្គង់ហ្នឹងឡើងលើហើយអាពេលដែលគាត់ផឹកដុំឡើងដែលគាត់ត្រូវមើលហ្នឹងគឺអាដើមផេះហ្នឹងគឺដូចខ្ញុំជើងឆ្កែអញ្ចឹងនៅលើផេះហ្នឹងដូចខ្ញុំជើងឆ្កែហ្នឹងគឺចប់ចេះចប់ចេះ ជប់ជប់ជប់ បាទចប់ដូចជើងឆ្កែប៉ុន្តែមិនមែនជើងឆ្កែវាជើងឆ្កែយើងយើងស្គាល់ច្បាស់មកថា ណែមានម្រាមអីចឹងទៅតែអានោះជប់ជប់ជប់ អានោះចប់ចប់ហ្មងគឺចប់ចប់ហ្នឹងគឺមិនមែនមានតែមួយឯងគឺគឺមកជួរទៅចេះអញ្ចឹងទៅហើយឆ្លងទៅមកជួរទៀតទៅតាមហ្នឹងហ្មងបងតាមជឿហ្នឹងហើយបន្តមកទៀតយប់ហ្នឹងទៀតយប់ហ្នឹងទៀតអ្នកស្រុកអ្នកភូមិគេធ្វើទីងង ធ្វើទីម៉ងហ្មងធ្វើទីម៉ងចុះជំនាន់ហ្នឹងគឺអបិយជំនឿខ្លាំងមកគេជឿខ្លាំងថាទីម៉ងវា ប៉ុន្តែអ្នកអ្នកស្រុកអ្នកភូមិបានដឹងឮថាគាត់លងវិញភូមិហើយទៅ បាទគាត់ដឹងហើយគេគាត់ដឹងថា គេដឹងគ្រប់គ្នា អញ្ចឹងគឺយើងចាប់ដើមធ្វើទីម៉ង បាទ ទីម៉ងការពារកុំឲ្យចង្ញៃវាចូលផ្ទះទី1កុំឲ្យចង្ញៃចូលផ្ទះទី2វាការពារអាខ្មោចហ្នឹងកុំឲ្យលងការពារអញ្ចឹងហ៎បងកាពីហើយយើងធ្វើទីម៉ងធ្វើអីហើយអញ្ចឹងហើយថាធំខ្ញុំហ្នឹងគាត់គាត់ហូបស្រាគាត់អ្នកហូបស្រាតែជំនាន់នោះគឺស្រាឆ្នាំខ្លា11ខ្ញុំចាំណា បាទ ខ្លា11មួយកែតែ200ទេ200 200លុយខ្មែរយើងហ្នឹង200តែ300ទេគាត់ហូបមុននឹងគាត់ហូបហ្នឹងគឺគាត់គាត់ថាទេអើយអាចមើលយប់ហ្នឹងដឹងអាឡងខ្លាំងហើយគាត់ដឹងបងគាត់ថាយប់ហ្នឹងដឹងតែឡងខ្លាំងហើយឥឡូវទី1ប៉ុណ្ណឹងហើយគឺយប់ទី2គឺកាន់អាឡងខ្លាំងហ្មងគាត់ហូបស្រាគាត់ហូបស្រាហើយស្រាប់តែហូបហើយគាត់ជិះកង់មកដល់កន្លែងមុខផ្ទះទីម៉ងទីម៉ងគេធ្វើមានកវ៉ាត់ខ្លះមានកវ៉ាត់ ហ្នឹង ខ្លះមានកដំបងចាំដែរមិនកវ៉ាត់មែនតែននេះគេថាសពនិមិត្តកវ៉ាត់គេចាក់ធ្វើស្នោងគេធ្វើកវ៉ាត់មកដល់ហ្នឹងស្រាប់តែមកដល់ហ្នឹងទីម៉ងហ្នឹងវាយក្បាលគាត់ស្រាប់មកដល់ហ្នឹងទីម៉ងវាយក្បាលគាត់ប៉ាំងវាយក្បាលប៉ាំងគាត់ឈប់គាត់ឈប់គាត់មើលតែមើលអាណាគេវាយក្បាលឡើងអាណាគេវាយក្បាលឡើងគាត់មើលឆ្វេងមើលស្ដាំហើយគាត់អត់រស់ចិត្តទេអត់រស់ចិត្តគាត់ដើរមកក្រោយវិញដើរមកក្រោយវិញគាត់ដើរម្ដងទៀតដើរម្ដងទៀតអាកទីម៉ងកលេចបងបង ងាកហ្មង បាទអាកទីម៉ងហ្នឹងគឺកលេចមកចេះកលេចមកចេះកលេចមកចឹងហើយគាត់អត់នៅចាំយូរគាត់វាយទីម៉ងខ្លាំងហ្មងវាយម៉ាត់យកម៉ាត់យកម៉ាត់យករហូតដល់ហើមដៃខ្លួនឯង ដូចដូចគាត់និយាយមុនផឹកមែនណា បាទគាត់ថាយប់ទី1ប៉ុណ្ណឹងហើយគឺយប់ទី2គឺកាន់តែខ្លាំងទៀតបាទដល់ពេលហើយវាយហើយវាយហើយគាត់ទៅផ្ទះទៅផ្ទះរហូតដល់យប់ទី3យប់ទី3គឺខ្លាំងមែនតើហ្មងចាក់តាពីង ចាក់ទឹកពីង បាទចាក់តាពីងអាហ្នឹងស្រុកណាភូមិហ្នឹងគឺមិនមែនថាចាក់ទឹកមែនតើទេរហូតដល់ម៉ោង10 12យប់ហ្នឹងគឺអើយឆ្កែវាលូវាអីចឹងទៅវាព្រោះវាធម្មតាណាបងរហូតដល់71ឆ្លងង71ឆ្លង71គឺចាប់ដើមហើយចាប់ដើមមានអារម្មណ៍តាមផ្ទះតាមអីគឺគេដុតភ្នក់អីគឺមានអារឿងហេតុហ្នឹងទៀតគឺគេដុតភ្នក់តាមផ្ទះហើយមកភូមិគឺគេដុតទាំងអស់មានចវៅមានអីគេដុតនៅគោធ្វើម៉េចឲ្យបានមកយប់ទៅភ្លឺឲ្យវានេះអញ្ចឹងណាបាទខ្លះទៀតគេគោអូខ្លះទៀតគេដាក់ខ្ជូងធ្វើម៉េចឲ្យវាល្ងើកពេលហើយយើងយើងធម្មតាយើងមិនទាន់ដេកទេយើងនៅចាំមើលចុះកាឡូខ្លាចចោលលួចចូលលួចរបស់ទ្រព្យអញ្ចឹងណាទៅចាំមើលអ៊ំនៅគៀនផ្ទះខ្ញុំគាត់ថាអញលឺសលេងចាក់ទឹកពីងតែដល់ពេលទៅមើលទឹកពីងអត់មានសើមទេចំណាគេណាចាក់ថាអ៊ំឯងចិត្តតែមានបងចិត្តតែបន្លាចអើយក្មេងៗអាក្មេងអត់ជឿអត់អីអញ្ចឹងណា បាទ ខ្លាចអញ្ចឹងណាដល់ដើរតែចាក់ដើរចាក់ដើរចាក់ទឹកពីងហ្នឹងដល់អើយខាងមេភូមិយើងមេភូមិយើងហ្នឹងក៏ដើរស្រែកហ្មងក៏ដើរស្រែកថាអឺកុំបិទភ្លើងតាមផ្ទះអស់កុំបិទភ្លើងសូមបើកភ្លើងឲ្យមកយប់ទៅភ្លឺបើកភ្លើងបាទ សំណពរមេភូមិ បាទថាហើយកុំបើកភ្លើងហើយកុំបិទភ្លើងអញ្ចឹងណាយើងបើកភ្លើងឲ្យឲ្យវាភ្លឺមកយប់ទៅភ្លឺអញ្ចឹងណាហើយយ៉ាងងើកផ្ទះដែលយើងនៅត្រូវនៅមុខផ្ទះហ្នឹងគឺត្រូវឲ្យវាឆេះមកយប់ទៅភ្លឺដែរកុំឲ្យអាឡុតសោះអញ្ចឹងកាលណាបើសិនជាអាឡុតទៅធម្មតាយើងចាស់បុរាណដែលគាត់ជឿជំនឿហ្នឹងខ្លាំង ថាអាអាមនុស្សខ្លាចភ្លើងខ្លាចអីចឹង បា ទៅ ទគាត់ជឿជំនឿហ្នឹងខ្លាំងខ្លាចអាគាត់ចូលវះពវៀនហ្នឹងខ្លាចចូលទៅដល់ផ្ទះគាត់អញ្ចឹងគឺគាត់ចាប់ដើមដុតភ្លើងហ្នឹងហ្មងមកយប់ទៅភ្លឺហ្នឹង ចា បាទ នេះសាច់រឿងទី1ហ្មង បាទហើយខ្ញុំចង់សួរបន្ថែមបន្តិចកន្លែងពេលដែលដឹកទៅមុនដំបូងកម្រងថាដឹកទៅពេទ្យបងហ៎ បាទ តែដល់ពេលពេទ្យគេប្រាប់មកវិញថាមិនបាច់យកមកអញ្ចឹងទៅ យើងថាចិត្តទៅដល់ហើយពេទ្យហ្នឹងថាមិនបាច់ទេអត់យកមកទេអត់ខឹមទេបើអត់ពវៀនបាត់ហើយហ្នឹង អត់មានអីតទេ បាទអត់ពវៀនបាត់ហើយថាស្លាប់បាត់ហើយហ្នឹងអត់ស្លាប់បាត់ស្លាប់មែន អានេះមកខ្សោលគាត់ទេអានៅមានហាមកខ្សោលក៏គ្រួសារដឹកអាតេសហ្នឹងយកទៅទៅវត្ត បាទស្លាប់មែនអញ្ចឹងខ្ញុំសូមបន្ថែមចុងក្រោយតិចភ្លេចថាចុងក្រោយតិចគឺអ្នកស្រុកអ្នកភូមិហ្នឹងគឺគាត់អើយអើយធ្វើពិធីមួយដែលហៅថាដេញចង្ងាយ បាទធ្វើមិនដឹង ដេញចង្ងាយដេញចង្ងាយហ្នឹងមិនគេធ្វើរោងនៅកណ្ដាលភូមិកណ្ដាលភូមិហ្នឹងគេមុនលោកចូលរួមសូត្រមន្តបាច់ទឹកបាច់អីចឹងណាបង បាទ បាទដើម្បីឲ្យអ្នកស្រុកអ្នកភូមិហ្នឹងអ្នកខ្លះគេកាត់ធៀងខ្នោតអាធៀងខ្នោតយើងហ្នឹងធ្វើជាដាវໄວៗនេះចឹងធ្វើជាដាវធ្វើជាដាវហើយខ្លះទៀតយកអាកាម៉ូបឆ្នាំងហ្នឹងយកមកគោះគោះបាទ គួរដេញចង្ងាយ បាទគោះដេញចង្ងាយហូបពីចុងភូមិពីជើងទៅបងពីដងទៅជើងចឹងទៅឬក៏ពីលិចទៅកើតចឹងទៅយើងដេញតាមបែបបត់ចឹងណាបងខ្លះក៏ដេញខ្លះក៏គោះខ្លះក៏វាយព្រៃហ្នឹងហើយចេញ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 ចឹងណាវាយព្រៃវាយព្រៃចឹងទៅដល់ពេលរហូតដល់ចុងភូមិយើងចាប់តាមដុតបញ្ជ្រួច ផ្អើលមក បាទដុតបញ្ជ្រួចផ្អើលមកហើយលោកដែលត្រូវដែលព្រះអង្គដែលត្រូវសូត្រមន្តហ្នឹងគឺគាត់មក បាទទាំង4នេះកន្លែងហ្នឹងបដិញចេញទៅហ្មងតាំងពីហ្នឹងមកគឺ ក៏លែងអី បាទ ដែរ មានសេចក្តីសុខមក ហ្នឹងហើយដោយសារមុនហ្នឹងយើងរៀងអឺសពិចសពិលអាដបងពេលដឹកទៅពេទ្យជាមួយនឹងដឹកទៅវត្តបន្តិច ចា ខ្ញុំសុំសួរបងឯងបញ្ជាក់ទៅឲ្យគ្នាយើងគាត់សួរស្ដាប់ដែរអឺដូចកន្លែងដែលតមកយើងដឹកគាត់ទៅពេទ្យទៅពេទ្យពេទ្យអត់ទទួលក៏យើងដឹកមកវត្តយកតែម្ដង បាទអត់ទេយើងយកមកកាត់អូសវត្តតាមតាមវត្តដដែលផ្លូវដដែលហ្នឹង អផ្លូវមួយគ្នាហ្នឹង បាទផ្លូវដដែលហ្នឹងតែគាត់ស្លាប់បាត់ហើយ តែគាត់ស្លាប់នៅក្នុងវត្តឬក្រៅវត្ត ស្លាប់នៅក្រៅវត្ត ក្រៅវត្តតែដៃគាត់តែអញ្ចឹងមក បាទតែគាត់តែអញ្ចឹងហ្មងហើយទៅដល់ពេទ្យហ្នឹងពេទ្យថាស្លាប់បាត់ហើយ អឺអញ្ចឹងពវៀនពវៀនគាត់ហ្នឹងយើងបូជាជាមួយហ្នឹង ពវៀនហ្នឹងគឺយើងដាក់ចូលក្នុងពោះគាត់វិញ ដាក់ចូលវិញហ៎ បាទដាក់ចូលអាពវៀនដែលគាត់កត់កង់កង់ហ្នឹងគឺដាក់ចូលក្នុងពោះគាត់វិញបូជាទៅមួយគ្នាហើយក៏បាត់វត្តហ្នឹងក៏ដាក់ចូលមួយគ្នាដែរ បូជាទាំងទាំងបាត់ ហើយពេលហ្នឹងល្បីមែនព័ត៌មានហ្នឹងសំបីតែជនជាតិបារាំងក៏គាត់មកថតដែរចុះកាសែតដែរ អឺតែនេះហ៎បងអឺមកពីអីគាត់មុនអាគមឬក៏យ៉ាងម៉េចមានទាំងហេតុផលខ្លះខ្លះហើយមានទាំងមូលហេតុហ្នឹង បាទតាមខ្ញុំដឹងដែលខ្ញុំនៅត្រូវហ្នឹងគឺលោកអាចារ្យគាត់ថាប្រមាថចិញ្ចឹមចូល អឺគេដែលនិយាយតតនេះថាបើមក អ្នកខ្លះ តែចូល អ្នកខ្លះទៀតគាត់ថាអើយខុសគ្រូខុសអីខុសមាត់ខុសកអញ្ចឹងពេលដែលគាត់ទៅជួខ្សែអញ្ចឹងហ៎បង អត់ដឹងប៉ះដបងអ្នកណាអ្នកណី បាទបាទអញ្ចឹងទៅគេគេនិយាយផ្សេងផ្សេងនេះប៉ុន្តែអ្វីដែលខ្ញុំស្ដាប់ឮហ្នឹងគឺលោកអាចារ្យគាត់ថាប្រមាថទៅចូលតែថាមានវះពោះខ្លួនឯងហ្នឹងវានឹងសាហាវដែរ ដោយសារ មនុស្សតែតែហ៊ានណាវះពោះខ្លួនឯងហ៎ តើធ្វើមិនរួចទេបើថា OK ស្លាប់ខ្លួនអីអីអញ្ចឹង OK តែបើថាស្លាប់ខ្លួនដោយជ្រើសរើសវះពោះខ្លួនឯងកាត់ពវៀនដូចមិនដែលឮទេ បាទបាទ ឥឡូវសាកតែខំដាតខ្លួនឯងមិនហ៊ានទៅខំឲ្យខ្លាំងហងមានអារម្មណ៍ឈឺ តើមានអីអុកមកមកទៅហឹងអីទៅ OK ហ្នឹងហើយ បាទសាហាវមែនពេលហ្នឹងល្បី ខ្ញុំស្ដាប់រឿងគាត់ហើយមានអារម្មណ៍ថាអ ប្រ ត់ ហោងពោះ ពេលខ្ញុំខចូលនិយាយហ្នឹងមានអារម្មណ៍ថាពេលដែលខ្ញុំនិយាយហ្នឹងគឺអស់លេងហើយ ប្រហោងណាស់ បាទ ខ្លាចដែរ អស់លេងហើយនៅម្នាក់ឯងទៀតនិយាយហ្នឹង ហ្នឹងហើយ តែតែពីរអ្នកសម្លេងស្ងាត់យំ នឹងចង្ហាត់ពេលខ្លះក៏មានឆ្កែព្រោះឯដែរបាទ បទពិសោធន៍ដែលខ្ញុំបូជាសពនេះហើយជា74ឆ្នាំហើយបង 4ឆ្នាំបែបបានមិនសពដែរ ព្រោះបាត់អស់ដែរបងបើស្មានទួទួទៅវា3ទៅ400សព 3 400សព បាទ តែសព